Luk Lam Ching Ying, chia đà ra xâm đánh, đà ra xâm đánh chùm nuốt, nâng chi nẹ đất nôm rương đó là bây chú mua ra bà Hong Kong. Chi nẹ hạt các bạch côn mười rút, luk thlop man châu rung xâm đánh khăn ông xài phiếp dân vị tập chi chẳng. Bà chiếc bò rốt khám ai phía chẳng bà khát chi xuất, nâng thlop man tết xa nà rương đà luk bàn xâm đánh. À vậy đà thơ ở luk trai bàn kì xuất căn tay chú bà nuốt, cứ ca xâm đánh chi cừu chập khám ông. Luk Lam Ching Ying, đà ra xâm đánh chi cừu chập khám ông đó là bây chú mua ra bà Hong Kong. លោកធ្លាប់ឆ្លងកាត់ជីវិតដ៏លំបាកដោយសារតែគ្រួសារមានជីវភាពក្រីក្រនិងបានបោះបង់ចោលការសិក្សាទាំងវ័យក្មេងមុនពេលសាងកេរ្តិ៍ឈ្មោះក្នុងពិភពសិល្បៈភាពយន្តហុងកុងលោកឡាំឈិងយីង កើតនៅខែទី25ខែធ្នូឆ្នាំ1906ក្នុងទីក្រុងហុងកុងគ្រួសាររបស់លោកមានដើមកំណើតក្នុងទីក្រុងសៀងហៃប្រទេសចិនឪពុកម្ដាយរបស់លោករកស៊ីចិញ្ចឹមជីវិតដោយផ្ដល់សេវាកម្មហូបអាហារលោកគឺជាកូនទី3ក្នុងចំណោមបងប្អូនចំនួន6នាក់កាលពីអតីតកាលគ្រួសាររបស់លោកឡាំឈិងយីងមានជីវភាពក្រីក្រខ្លាំងណាស់ឪពុកម្ដាយរបស់លោកមិនដែលទទួលបានការអប់រំសោះឡើយកូម៉ាឡាំឈិងយីង បានចូលសិក្សានៅសាលាបឋមសិក្សាឈុនយីស្ថិតក្នុងទីក្រុងហុងកុងប៉ុន្តែកូម៉ានេះបានបោះបង់ចោលការសិក្សាបន្ទាប់ពីបានចូលរៀនបានតែរយៈពេល2ឆ្នាំឪពុករបស់ឡាំឈិងយីងបានបញ្ជូនកូនទៅកាន់សាលាសិល្បៈឈុនឈ័រដើម្បីហាត់រៀនល្ខោនប៉េកាំងក្រោមការណែនាំរបស់អ្នកស្រីហ្វាន់ហ្វុកហ្វាដោយសារតែមានរាងកាយទន់គ្មានជំទង់ឡាំឈិងយីងត្រូវបានគេដាក់ឲ្យសម្ដែងជាតួស្រីហើយជារឿយៗឡាំឈិងយីងបានធ្វើការសម្ដែងជំនួសតួស្
េះនៅពេលវឹកហាត់បានរយៈពេលកន្លះឆ្នាំអ្នកស្រីហ្វាន់ហ្វុកហ្វាក៏បានបញ្ជូនក្មេងនេះទៅសម្ដែងនៅលើឆាកដើម្បីឲ្យរូបគេបង្ហាញពីខ្លួនឯងនិងចេះគ្រប់គ្រងខ្លួនឯងការបង្ហាញខ្លួនលើឆាកដំបូងរបស់Lam Ching Ying មានចំណងជើងថា White Beach ប៉ុន្តែអាជីពសម្ដែងល្ខោនរបស់Lam Ching Ying មានរយៈពេលតែ5ឆ្នាំប៉ុណ្ណោះLam Ching Ying បានដឹងថាការសម្ដែងល្ខោនមិនសូវមានតម្រូវការខ្លាំងដូចមុនឡើយតាមការណែនាំរបស់មិត្តភ័ក្ដិLam Ching Ying ក៏បានប្រឡូកចូលក្នុងឧស្សាហកម្មភាពយន្តជីវិតក្នុងវិស័យភាពយន្តនៅវ័យ17ឆ្នាំយុវជនLam Ching Ying បានក្លាយជាតួសម្ដែងជំនួសនិងជាគ្រូបង្ហាត់ក្បាច់គុណនៅក្នុងស្ទូឌីយោ Shaw Brothers ដោយសារតែមានរាងតូចស្ដើងយុវជននេះតែងត្រូវបានគេហៅឲ្យសម្ដែងជំនួសតារាស្រីLam Ching Ying ទទួលបានប្រាក់60ដុល្លារហុងកុងក្នុងមួយថ្ងៃពីការសម្ដែងនោះក្នុងកម្រៃនោះប្រាក់20ដុល្លារត្រូវប្រគល់ទៅគ្រូនិង20ដុល្លារទៀតត្រូវផ្ញើទៅកាន់ឪពុកម្ដាយនៅផ្ទះចំណាយ20ដុល្លារនៅសល់ Lam Ching Ying ទុកសម្រាប់ទិញអាហារឲ្យប្អូនប្អូន Lam Ching Ying ធ្លាប់លើកឡើងថាពេលវេលានោះគឺជាថ្ងៃដែលរីករាយបំផុតក្នុងជីវិតយុវជនក្មេងខ្ចីនេះក៏ធ្លាប់សាកល្បងប្រកួតក្បាច់គុណជាមួយលោក Bruce Lee ផងដែរនៅក្នុងបន្ទប់សន្តាគារមួយដោយសាររូបគេមិនជឿថាលោក Bruce Lee ខ្លាំងដោយពាក្យគេថានោះទេក្នុងការសាកល្បងក្បាច់គុណនោះ Lam Ching Ying បានយកខ្នើយមកទ្រាប់នៅលើពោះរបស់ខ្លួននៅពេលលោក Bruce Lee ប្រើជើងដ៏រហ័សធាក់ Lam Ching Ying ខ្ទាតយ៉ាងឆ្ងាយនៅពេលនោះលោក Bruce Lee ចាប់អារម្មណ៍ខ្លាំងលើ Lam Ching Ying និងបានយកយុវជននេះធ្វើជាជំនួយការផ្ទាល់ខ្លួននៅពេលនោះLam Ching Ying មានអាយុត្រឹមតែ19ឆ្នាំប៉ុណ្ណោះយុវជន Lam Ching Ying បានចាប់ផ្ដើមធ្វើជាជំនួយការរបស់លោក Bruce Lee សម្រាប់ការថតខ្សែភាពយន្តជាច្រើនក្នុងនោះមានរឿង The Big Boss, Fist of Fury, Enter the Dragon, Way of the Dragon និងរឿង Game of Death ទោះបីទទួលបានការអប់រំតិចតួចក្តីយុវជន Lam Ching Ying បានធ្វើឲ្យលោក Bruce Lee ចាប់អារម្មណ៍នឹងទស្សនៈរបស់ខ្លួនទោះបីអ្នកទាំងពីរមិនសូវនិយាយពីទំនាក់ទំនងរបស់ពួកគេក្តីលោក Bruce Lee ចូលចិត្តការសន្ទនាណាស់យុវជន Lam Ching Ying ខ្លាចជាមនុស្សដែលលោក Bruce Lee ចូលចិត្តនិយាយជាមួយនៅពេលលោក Bruce Lee ទទួលមរណភាពយុវជន Lam Ching Ying មានការខូចចិត្តយ៉ាងខ្លាំងក្រោយមកលោកបានចូលរួមជាមួយសមាគមទួសម្ដែងជំនួសរបស់តារាក្បាច់គុណលោក Sam Mo Hung នៅក្នុងអំឡុងទសវត្សរ៍80យុវជននេះបានធ្វើជាជំនួយការនាយកនឹងបានខ្លាយទៅជាបរិះដីស្ដាំនៃក្រុមសម្ដែងជំនួសរបស់លោកសាំម៉ូហុងទេពកោសលសម្ដែងនឹងក្បាច់គុណរបស់លោកត្រូវបានបង្ហាញនៅក្នុងខ្សែភាពយន្ត Magnificent Butcher នៅក្នុងឆ្នាំ1982
Lam Ching Ying បានឈ្នះពានរង្វាន់ខ្សែភាពយន្ត Hong Kong សម្រាប់អ្នកដឹកនាំសម្ដែងល្អបំផុតនៅក្នុងខ្សែភាពយន្ត Prodigal Son ចាប់ផ្ដើមល្បីឈ្មោះខ្លាំងក្នុងវិស័យភាពយន្តអាជីពសិល្បៈរបស់លោកមិនរះឡើយរហូតដល់ឆ្នាំ1985នៅពេលមានការចេញបញ្ចាំងរឿង Mr. Vampire ដែលលោកត្រូវសម្ដែងជាតួគ្រូចាប់ខ្មោចខ្សែភាពយន្តនេះបានធ្វើឲ្យលោកជាប់ឈ្មោះសម្រាប់ប្រជែងយកពានរង្វាន់តារាសម្ដែងល្អបំផុតក្រោយពេលសាងគេឈ្មោះល្បីដោយសាររឿង Mr. Vampire នៅឆ្នាំបន្តទៀតលោកបានសម្ដែងជាតួគ្រូចាប់ខ្មោចដដែលនៅក្នុងខ្សែភាពយន្តភាគដូចជារឿង Mr. Vampire 2ផលិតក្នុងឆ្នាំ1986 Mr. Vampire 3ផលិតក្នុងឆ្នាំ1987 Vampire Again Vampire ផលិតក្នុងឆ្នាំ1989 Magic Cop ផលិតក្នុងឆ្នាំ1990និង Encounters of the Spooky Kind 2ផលិតក្នុងឆ្នាំ1990លោកក៏បានចូលរួមសម្ដែងក្នុងខ្សែភាពយន្តជាច្រើនទៀតផងដែរដូចជារឿង The Return of Pom Pom ផលិតក្នុងឆ្នាំ1984 School on Fire ផលិតក្នុងឆ្នាំ1988 Pan Fest ផលិតក្នុងឆ្នាំ1988និងរឿង Her Vengeance ផលិតក្នុងឆ្នាំ1988ខណៈដែលវិស័យភាពយន្ត Hong Kong ចាប់ផ្ដើមធ្លាក់ចុះការសម្ដែងជាតួអង្គសំខាន់របស់លោក Lam Ching Ying ក៏ចាប់ផ្ដើមរីងស្ងួតដែរទោះយ៉ាងណាលោកបន្តទទួលយកតួនាទីជាគ្រូម៉ៅសានចាប់ខ្មោចព្រមទាំងសម្ដែងជាតួអង្គរងក្នុងខ្សែភាពយន្តដែលចំណាយថវិកាផលិតទៀតនៅក្នុងឆ្នាំ1990លោកបានក្លាយជាអ្នកផលិតខ្សែភាពយន្តភាពយន្តរបស់លោកមានដូចជា Magic Cop ផលិតក្នុងឆ្នាំ1990លោកបានចូលរួមសម្ដែងនិងដឹកនាំដោយផ្ទាល់ចាប់ពីឆ្នាំ1991ដល់ឆ្នាំ1992លោកបានចូលរួមសម្ដែងក្នុងខ្សែភាពយន្តបែបភ័យរន្ធត់ជាច្រើនក្នុងនោះមានរឿង Crazy Safari ផលិតក្នុងឆ្នាំ1991 and Eternal Combat ផលិតក្នុងឆ្នាំ1991 The Ultimate Vampire ផលិតក្នុងឆ្នាំ1991 Spiritual Trinity ផលិតក្នុងឆ្នាំ1991 Mad Ghost ផលិតក្នុងឆ្នាំ1992និងរឿង Banana Spirit ផលិតក្នុងឆ្នាំ1992ចំណែកខ្សែភាពយន្តផ្សេងទៀតដែលលោកបានសម្ដែងក្នុងឆ្នាំ1992ដដែលមានដូចជា Pom Pom and Hot Hot និងរឿង Lovers Tear នៅក្នុងឆ្នាំ1995ទូបីទីផ្សារភាពយន្តកំពុងធ្លាក់ចុះក្តីស្ថានីយ៍ទូរទស្សន៍ ATV បានផ្តល់តួនាទីឲ្យលោក Lam Ching Ying សម្ដែងក្នុងខ្សែភាពយន្តភាគទូរទស្សន៍មានចំណងជើងថា Vampire Expert លោកត្រូវបានថ្នាក់ដឹកនាំទូរទស្សន៍ជួលក្នុងតម្លៃខ្លួន1លានដុល្លារហុងកុងដើម្បីសម្ដែងក្នុងរឿងភាគនោះនោះគឺជាចំនួនទឹកប្រាក់ដ៏ច្រើនបំផុតខណៈដែលលោកនៅសម្ដែងជាតួអង្គជំនួសលោកទទួលបានតែប្រាក់60ដុល្លារហុងកុងប៉ុណ្ណោះក្នុងមួយថ្ងៃភាពយន្តភាគនោះទទួលបានជោគជ័យយ៉ាងខ្លាំងនិងបានស្ដារអាជីពសម្ដែងភាពយន្តរបស់លោកនៅក្នុងឆ្នាំ1996មានការថតនិងចាក់ផ្សាយរឿង Vampire Expert វគ្គ2លោកត្រូវបានគេកំណត់ឲ្យដើរតួជាគ្រូចាប់ខ្មោចដដែលដោយទៅនឹងវគ្គ1ដែររឿង Vampire Expert វគ្គ2នេះទទួលបានការគាំទ្រយ៉ាងខ្លាំងពីទស្សនិកជននៅចិនហុងកុងនិងតៃវ៉ាន់មិនយូរប៉ុន្មានលោកបានចុះហត្ថលេខាសម្រាប់ការសម្ដែងក្នុងរឿងភាគទូរទស្សន៍មួយទៀតមានចំណងជើងថា Coincidentally ដោយលោកបានសម្ដែងជាតួអង្គអាចារ្យចាប់ខ្មោចដដែលទោះយ៉ាងណារឿងភាគនោះមិនមែនជាការសម្ដែងចុងក្រោយរបស់លោកឡើយការសម្ដែងចុងក្រោយរបស់លោកគឺខ្សែភាពយន្តរឿង A Monk at 30នៅក្នុងឆ្នាំ1996ការផលិតរឿងភាគ Vampire Expert វគ្គ3បានចាប់ផ្ដើមក្រោយមកការផលិតត្រូវបានបញ្ឈប់ទៅវិញដោយសារតែសុខភាពរបស់លោក Lam Ching Ying មិនល្អមានពាក្យចចាមអារ៉ាមថាលោកកើតមហារីកបង្កឡើងដោយការផឹកស្រាច្រើនអស់រយៈពេលជាច្រើនឆ្នាំជីវិតគ្រួសារនិងមរណភាពលោក Lam Ching Ying បានរៀបការជាមួយនឹងស្ត្រីឈ្មោះ Cheng Ping Ping នៅក្នុងឆ្នាំ1983ពួកគេទាំងពីរនាក់មានកូនចំនួន2នាក់ជាមួយគ្នាប៉ុន្តែចំណងអាពាហ៍ពិពាហ៍របស់អ្នកទាំងពីរបានដើរដល់ផ្លូវបំបែកបន្ទាប់ពីបានរួមរស់នៅជាមួយគ្នាអស់រយៈពេល5ឆ្នាំកូនទាំងអស់ត្រូវបានផ្ដល់ទៅខាងឪពុកជាអ្នកចិញ្ចឹមលោកបានបញ្ជូនពួកគេទៅសិក្សានៅសហរដ្ឋអាមេរិកក្នុងអំឡុងពេលថតភាពយន្ត Vampire Expert ក្នុងឆ្នាំ1995លោកនិងតារាសម្ដែងស្រីឈ្មោះ King Dong Yuan បានបង្កើតទំនាក់ទំនងស្នេហាជាមួយគ្នាប៉ុន្តែនៅក្នុងឆ្នាំ1996លោកបានផ្ដាច់ទំនាក់ទំនងជាមួយនឹងតារាស្រីរូបនោះលោកបានចេញទៅរស់នៅក្នុងផ្ទះរបស់បងស្រីនិងបដិសេធមិនឲ្យមិត្តភក្តិនិងកូនកូនមកសួរសុខទុក្ខលោកឡើយលោកទទួលមរណភាពនៅថ្ងៃទី8ខែវិច្ឆិកាឆ្នាំ1997
នៅមន្ទីរពេទ្យសាន់ថេរីសាស្ថិតក្នុងទីក្រុងហុងកុងដោយសារជំងឺមហារីកថ្លើមលោកទទួលមរណភាពក្នុងវ័យ44ឆ្នាំ។